ស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធី All New Mazda Lounge របស់